អ្នកច្បាប់ថាអាជ្ញាធរនៅតែខ្វះការទទួលខុសត្រូវរឿងជន់គ្នាស្លាប់នៅស្ពានកោះពេជ្រកាលពី11ឆ្នាំមុនមន្ត្រីខ្លំមើលសិទ្ធិមនុស្សស្នើឲ្យអាជ្ញាធរផ្ដល់ព័ត៌មានដែលអាចទុកចិត្តបានករណីកេតកម្មសកម្មជនបកប្រឆាំងលោកស៊ិនខុនអ្នកវិភាគនិងមន្ត្រីបកប្រឆាំងថាលោកហ៊ុនសែនកំពុងតែងាកទៅរកចិនដើម្បីការពារអំណាចផ្ដាច់ការកសិករតាមបណ្ដាខេត្តមួយចំនួនត្អូញត្អែរឿងស្រូវធ្លាក់ថ្លៃខ្លាំងក្នុងពេលប្រមូលផលរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបច្ចុប្បន្នតទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកស្ដាប់ជាទីមេត្រីអ្នកច្បាប់នឹងជាអ្នកឃ្លាំមើលបញ្ហាសង្គមនិងបញ្ហានយោបាយថាអាជ្ញាធរនៅតែខ្វះការទទួលខុសត្រូវរឿងជន់គ្នាស្លាប់នៅស្ពានកោះពេជ្រកាលពី11ឆ្នាំមុនកញ្ញាសេងធីរីបានសរសេរសារបង្ហោះនៅលើ Facebook កាលពីថ្ងៃទី22ខែវិច្ឆិកាដែលត្រូវនឹងខួប11ឆ្នាំនៃការជន់គ្នាស្លាប់នៅលើស្ពានកោះពេជ្រដោយភ្ជាប់មកជាមួយនៅរូបថតមួយសន្លឹកដែលបង្ហាញស្បែកជើងរាប់រយគូរបស់ជនរងគ្រោះផងថាថ្ងៃនោះគម្រប់11ឆ្នាំគត់នៃព្រឹត្តិការណ៍ជន់គ្នាស្លាប់រាប់រយនាក់នៅលើស្ពានកោះពេជ្រក៏ប៉ុន្តែគ្មាននរណាម្នាក់ចោះចេញពីដំណែងឬក៏ទទួលខុសត្រូវចំពោះការស្លាប់មនុស្សដ៏ច្រើនសន្ធឹកបែបនេះនោះឡើយកាលពី11ឆ្នាំមុនពោលគឺនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2010នៅក្នុងថ្ងៃបុណ្យអុំទូកមនុស្សជាង350នាក់បានជន់គ្នាស្លាប់នឹងចំនួនប្រហាក់ប្រហែលនេះទៀតបានរងរបួសមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានស្រង់សម្ដីសាកសួរដែលឃើញហេតុការណ៍នេះពួកគេថាសោកនាដកម្មនេះកើតឡើងដោយសារមនុស្សច្រើនឆ្លងស្ពានកោះពេជ្រក្នុងពេលតែមួយដែលអាជ្ញាធរអនុញ្ញាតឲ្យប្រជាពលរដ្ឋធ្វើដំណើរបញ្ច្រាស់ទិសគ្នាដោយមិនឲ្យរៀបចំមានផ្លូវឯកទេសដើម្បីបញ្ជៀសភាពកកកុញនឹងការជន់គ្នាស្លាប់នេះសាស្ត្រីបន្ថែមទៀតថានៅពេលដែលកើតហេតុនោះមានប៉ូលីសឈរប្រចាំការ២-៣នាក់នៅត្រង់ស្ពាននោះដែរហើយប៉ូលីសទាំងនោះឯងដែលអនុញ្ញាតឲ្យមនុស្សម្នាធ្វើដំណើរតាមទិសដៅទាំងទៅទាំងមកនេះបើទោះបីជាយ៉ាងនេះក្តីរហូតមកដល់ពេលនេះពុំមានមន្ត្រីណាម្នាក់រួមទាំងអភិបាលក្រុងភ្នំពេញផងចេញមុខទទួលខុសត្រូវនៅក្នុងរឿងនេះនោះឡើយរីឯតំណាងរដ្ឋាភិបាលវិញក្រោយបង្កើតគណៈកម្មការមួយដើម្បីស្វែងរកមូលហេតុនៃព្រឹត្តិការណ៍ជន់គ្នានោះហើយប្រកាសថាសោកនាដកម្មនោះគឺជាឧបទេហេតុនឹងគ្មាននរណាម្នាក់ត្រូវទទួលខុសត្រូវនោះឡើយចំណែកឯក្រុមគ្រួសារជនរងគ្រោះវិញក្រៅតែពីទទួលបានលុយកាក់ខ្លះពីសប្បុរសជននិងរដ្ឋាភិបាលដើម្បីធ្វើបុណ្យសពតាមប្រពៃណីពួកគាត់បានត្រឹមតែដុតធូបឧទ្ទិសកុសលបួងសួងឲ្យវិញ្ញាណក្ខន្ធអ្នកស្លាប់បានទៅកាន់សុគតិភពតែប៉ុណ្ណោះបលូនអ្នកស្ដាប់ជាទីមេត្រីអ្នកវិភាគនយោបាយនិងមន្ត្រីជាន់ខ្ពស់បកប្រឆាំងរិះគន់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនថាកំពុងតែងាកទៅរកចិនកាន់តែខ្លាំងដើម្បីការពារអំណាចផ្ដាច់ការតាមរយៈការប្រើប្រាស់វេទិកាអាស៊ានការរិះគន់នេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនបានលើកសរសើរចិនគ្រប់បែបយ៉ាងនៅក្នុងកិច្ចប្រជុំកំពូលពិសេសអាស៊ានចិនកាលពីថ្ងៃទី22ខែវិច្ឆិកាលោកទីនសាការីយ៉ារាយការណ៍ជំនាញព័ត៌មាននេះនវិភាគនយោបាយនិងមន្ត្រីបកប្រឆាំងលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែប្រើប្រាស់វេទិកាអាស៊ានដើម្បីជួយលើកមុខមាត់ចិនដែលនឹងអាចធ្វើឲ្យកម្ពុជារងការរិះគន់ពីសហគមន៍អន្តរជាតិកាន់តែខ្លាំងថែមទៀតមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងលោកអ៊ំសំអាងរិះគន់ថាជំហររបស់លោកហ៊ុនសែនកំពុងតែលំអៀងទៅរកចិនលោកបន្តថែមថាការលំអៀងនេះនឹងនាំមកនូវវិបត្តិផ្សេងៗដូចជាការធ្លាក់ខ្លួនជាកូនបំណុលរបស់ចិនព្រោះជំនួយឥតសំណងរបស់ចិនតែងតែមានធ្នូមកវិញតាមរយៈការកើបយកសម្បត្តិធនធានធម្មជាតិផ្សេងៗការសាបព្រោះមនោគមវិជ្ជានយោបាយកុម្មុយនីសដែលធ្វើឲ្យប្រទេសមានទំនាក់ទំនងជាមួយចិនคล้ายទៅជាប្រទេសផ្ដាច់ការទន្ទឹមនឹងនេះលោកមើលឃើញថាជំនួយរបស់ចិនច្រើនតែមិនសូវមានគុណភាពនោះទេជាក់ស្ដែងទាំងវាក់សាំងរបស់ចិនទាំងហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់និងស្ពានដែលជាជំនួយរបស់ចិនជាដើមលោកហ៊ុនសែនក៏ប្រឡប់ចិននឹងដើម្បីការពីអំណាចផ្ដាច់ការរបស់គាត់ដែរដូច្នេះអាចចង់ក៏ត្រូវតែសរសើរចិនដែលជួយទៅដល់កម្ពុជាសេដ្ឋកិច្ចរបស់កម្ពុជាការរិះគន់នេះធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចូលរួមកិច្ចប្រជុំកំពូលអាស៊ានចិនកាលពីព្រឹកថ្ងៃទី22វិច្ឆិកាដើម្បីអបអរសាទរខួប30ឆ្នាំនៃការបង្កើតទំនាក់ទំនងដៃគូសន្តិភាពរវាងអាស៊ាននិងចិនដែលធ្វើឡើងតាមប្រព័ន្ធ VDO ដោយមានការចូលរួមពីលោកស៊ីជីនពីងប្រធានាធិបតីចិនព្រមទាំងមេដឹកនាំប្រទេសសមាជិកអាស៊ាននិងអគ្គលេខាធិការអាស៊ានផងដែរប៉ុន្តែកិច្ចប្រជុំនោះមិនមានវត្តមានមេដឹកនាំយោធាភូមិនោះឡើយបើទោះបីជានៅមុនកិច្ចប្រជុំនេះមេដឹកនាំចិនបានព្យាយាមបញ្ចុះបញ្ចូលប្រទេសជាសមាជិកអាស៊ានអនុញ្ញាតឲ្យមេដឹកនាំរដ្ឋប្រហារយោធាលោកមីនអងឡាំងអាចចូលរួមនៅក្នុងកិច្ចប្រជុំនេះក៏ដោយក៏មិនមានប្រសិទ្ធភាពនោះដែរពីព្រោះថាសំណើរបស់ចិននេះត្រូវបានប្រទេសជាសមាជិកអាស៊ានភាគច្រើនបដិសេធលោកហ៊ុនសែនបានថ្លែងសន្ទរកថានៅក្នុងកិច្ចប្រជុំនេះដោយលើកសរសើរចិនថា
អាស៊ានចិនបានបង្កើតទំនាក់ទំនងដ៏ស្អិតរមួតប្រកបដោយសាមគ្គីភាពនិងផ្លែផ្កាដែលផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកនិងរួមចំណែកយ៉ាងសំខាន់ក្នុងការនាំមកនូវសន្តិភាពស្ថិរភាពសន្តិសុខវិបលភាពនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រកបដោយចីរភាពលោកអះអាងថាទំនាក់ទំនងអាស៊ានចិននឹងក្លាយជាទំនាក់ទំនងមួយដែលកាន់តែសំខាន់និងចាំបាច់ដែលមានអត្ថន័យធំធេងប្រកបដោយផ្លែផ្កាសម្រាប់តំបន់ទាំងពីរក៏ដូចជាសម្រាប់សកលលោកទាំងមូលជាពិសេសការស្ដារកំណើនសេដ្ឋកិច្ចនិងសង្គមឡើងវិញក្នុងស្ថានភាពជំងឺ Covid-19 កិច្ចប្រជុំនោះលោកហ៊ុនសែនបានផ្ដល់អនុសាសន៍មួយចំនួនដើម្បីពង្រឹងទំនាក់ទំនងរវាងអាស៊ានចិនឲ្យកាន់តែប្រសើរឡើងថែមទៀតដូចជាការលើកទឹកចិត្តឲ្យចិនផ្ដល់ជំនួយដល់អាស៊ានជាពិសេសគាំទ្រឲ្យចិនជួយជំរុញកំណើនសេដ្ឋកិច្ចនិងការប្រយុទ្ធប្រឆាំងនឹងវិបត្តិជំងឺ Covid-19 ទាំងក្នុងតំបន់និងពិភពលោកលោកក៏ជំរុញឲ្យចិនធ្វើដំណើរចេញចូលតំបន់អាស៊ានដើម្បីលើកស្ទួយវិស័យទេសចរពាណិជ្ជកម្មធុរកិច្ចការដឹកជញ្ជូននិងការវិនិយោគដែរលោកលើកទឹកចិត្តឲ្យអាស៊ានចិនពង្រឹងផែនការតភ្ជាប់ក្នុងតំបន់អាស៊ាននិងគំនិតផ្ដួចផ្ដើមខ្សែក្រវាត់និងផ្លូវ BRI ដើម្បីបង្កើនប្រសិទ្ធភាពលំហូរទំនិញសេវាកម្មនិងចលនាប្រជាពលរដ្ឋមេដឹកនាំដរងការរិះគន់ថាលំអៀងទៅរកចិនរូបនេះបន្តទៀតថាអាស៊ានចិនក៏បីបន្តប្រកាន់យកប្រព័ន្ធពហុភាគីនិយមដើម្បីជំរុញកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនិងដោះស្រាយរាល់បញ្ហាប្រឈមក្នុងតំបន់និងពិភពលោកដោយសន្តិវិធីព្រមទាំងការគាំទ្រគំនិតផ្ដួចផ្ដើមប្រារព្ធខួប20ឆ្នាំនៃការចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍ស្តីពីការប្រតិបត្តិរបស់បណ្ដាភាគីនៅសមុទ្រចិនខាងត្បូងក្នុងឆ្នាំ2022ខាងមុខនេះកម្ពុជាក៏សូមអរគុណនឹងវេទនាពោះចំពោះចិនដែលបានចូលរួមយ៉ាងសកម្មក្នុងការប្រយុទ្ធនឹងជំងឺ Covid-19 ការស្ដារនិងជំរុញកំណើនសេដ្ឋកិច្ចឡើងវិញនៅកម្ពុជាក៏ដូចជានៅក្នុងតំបន់និងសកលលោកតទៅនឹងបញ្ហានេះដែរនិវិភាកសង្គមនិងនយោបាយលោកកឹមសុខយល់ថារដ្ឋាភិបាលលោកហ៊ុនសែនកំពុងតែផ្អៀងទៅរកមហាអំណាចចិនលោកថាបើសិនជាទំនាក់ទំនងនេះធ្វើឡើងក្នុងរបៀបលើកកម្ពស់សេដ្ឋកិច្ចនិងមិនផ្ដល់ផលប៉ះពាល់អ្វីទេប៉ុន្តែប្រទេសមួយចំនួនក្នុងតំបន់អាស៊ានដូចជាភូមាឡាវរួមទាំងកម្ពុជាផងបែរជាប្រើប្រាស់ផ្លាអាស៊ានធ្វើទំនាក់ទំនងសេដ្ឋកិច្ចជាមួយចិនដោយគ្មានតម្លាភាពដូចជាការលាងលុយកខ្វក់តាមរយៈការវិនិយោគទុនរបស់ចិនជាដើមដែលនឹងធ្វើឲ្យមានផលប៉ះពាល់ធំបំផុតចំពោះប្រជាពលរដ្ឋនៃប្រទេសទាំងនោះលើនេះលោកកឹមសុខអះអាងថាទំនាក់ទំនងរវាងអាស៊ានចិនដែលមានលក្ខខណ្ឌមិនសមស្របធ្វើឲ្យមានផលប៉ះពាល់ដល់សន្តិសុខតំបន់អាស៊ានជាក់ស្ដែងដូចជាករណីកម្ពុជាលួចផ្ដាល់មូលដ្ឋានទ័ពជើងទឹកដល់ចិនទាំងនៅកំពង់ផែក្រុងព្រះសីហនុនិងកំពង់ផែកោះកុងជាដើមលោកហ៊ុនសែនគ្រាន់តែប្រើប្រាស់វេទិកាអាស៊ានប្រើប្រាស់មុខប្រទេសកម្ពុជាអង្គុយលើកៅអីប្រធានអាស៊ានដើម្បីព្យាយាមពង្រីកនៅសក្តានុពលនយោបាយរបស់ខ្លួនក្នុងការការពារមុខមាត់ហើយនិងរដ្ឋាភិបាលខុសច្បាប់របស់ខ្លួនតែប៉ុណ្ណឹងទេជុំវិញក្តីបារម្ភពីបញ្ហាលំអៀងទៅរកចិននេះមន្ត្រីបកប្រឆាំងនឹងនៃវិភាននយោបាយស្នើឲ្យលោកហ៊ុនសែនរក្សាជំហរអព្យាក្រឹតឯករាជ្យទាំងការធ្វើជាប្រធានអាស៊ានក្តីទាំងការដឹកនាំប្រទេសរបស់ខ្លួនក្តីដោយមិនត្រូវលំអៀងទៅរកប្រទេសមហាអំណាចណាមួយឡើយពិសេសកម្ពុជាក៏មានរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពក្នុងប៉ារីសដែលអាចរក្សាអធិបតេយ្យភាពរបស់ខ្លួនបាននិងធ្វើឲ្យកម្ពុជាមានទំនាក់ទំនងស្មើមុខស្មើមាត់នៅលើឆាកអន្តរជាតិខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីកសិករតាមបណ្ដាខេត្តមួយចំនួនរអ៊ូរទាំអំពីតម្លៃស្រូវបន្តចុះថោកនៅឆ្នាំនេះធ្វើឲ្យពួកគាត់កាន់តែលំបាកផ្នែកជីវភាពនិងវិបត្តិបំណុលបន្ទាប់ពីរងគ្រោះដោយសារទឹកជំនន់និងជំងឺ Covid-19 តើពលរដ្ឋត្រូវទប់ទល់នឹងស្ថានភាពនេះដោយរបៀបណានិងតើពួកគាត់មានសំណូមពរអ្វីខ្លះដល់រដ្ឋាភិបាលដើម្បីជួយដោះស្រាយបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារជុំរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីអ្នកសិទ្ធិមនុស្សជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធផ្ដល់ព័ត៌មានឲ្យបានជាក់លាក់ដែលអាចឲ្យសាធារណជនទុកចិត្តបានករណីស្វែងរកឃាតករសម្លាប់សកម្មជនបកប្រឆាំងលោកស៊ិនខុនអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណីមានប្រសាសន៍ថារូបលោកក៏មិនខុសពីសាធារណជនទូទៅដែរគឺមិនទាន់ទុកចិត្តនៅឡើយថាជនសង្ស័យម្នាក់ដែលអាជ្ញាធរចាប់ខ្លួននោះគឺជាជនដៃដល់ពិតប្រាកដដែលធ្វើឃាតលោកស៊ិនខុនលោកថាឆ្លងកាត់បទពិសោធន៍នេះពេលកន្លងទៅមានករណីខ្លះអាជ្ញាធរបានចាប់ឃាតករคล้ายๆឬក៏សពនិមិត្តមកបន្លំរីឯឃាតករពិតបន្តរួចខ្លួននៅក្រៅច្បាប់ដូចជាករណីលោកប៊ុនសំណាងលោកសុកសំអឿនដែលត្រូវអាជ្ញាធរចាប់ឲ្យទទួលទោសជាឃាតករបាញ់សម្លាប់មេសហជីពល្បីឈ្មោះលោកជាវិជាកាលពីឆ្នាំ2004ក៏ប៉ុន្តែក្រោយមកការពិតត្រូវបានលាតត្រដាងថាពួកគេជាឃាតករសពនិមិត្តឃើញឯករណីដូចជារឿងបូនសំណាងសុកសំអឿនអញ្ចឹងកន្លងមកគាត់សារភាពអីអញ្ចឹងដែរហើយ
បន្ទាប់មកក៏ឃើញថាក្រោយពីមានការបើកសវនាការឲ្យគុំខ្លួនគាត់យូរទៅទៅជាគាត់បាននិយាយការពិតឬផ្សេងវិញការពិតរបស់គាត់គឺគាត់អត់បានប្រព្រឹត្តទេយើងនៅមានការតាមដានហើយបើសិនជាមានព័ត៌មានអ្វីដែលវាជាលក្ខណៈពិតប្រាកដយើងសាទរចំពោះសមត្ថកិច្ចដែលដុតដៃដុតជើងដែលរហូតចាប់បានអ្នកដែលជាឃាតករហ្នឹងប៉ុន្តែបើសិនជារឿងហ្នឹងវាមិនមែនជារឿងមួយដែលអាចទប់ចិត្តបានហើយរឿងហ្នឹងវាមិនមែនជារឿងពិតអានោះក៏ជាបញ្ហារបស់សមត្ថកិច្ចដែរសំណើរបស់អ្នកសិទ្ធិមនុស្សនេះធ្វើឡើងបន្ទាប់ពីសារព័ត៌មានកោះសន្តិភាពចុះផ្សាយថាកងរាជអាវុធហត្ថនៅក្នុងខណ្ឌជ្រោយចង្វាចាប់បានជនសង្ស័យម្នាក់ឈ្មោះសៀងឆរ័តហៅធំភេទប្រុសអាយុ29ឆ្នាំអញ្ញាធរអះអាងថាជនសង្ស័យរូបនេះបានចូលទៅសារភាពកាលពីរសៀលថ្ងៃទី22ខែវិច្ឆិកាប្រភពដដែលបានដឹងទៀតថាជនសង្ស័យមានមុខរបរជាជាងសំណង់រស់នៅភូមិមួយសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាបតាមកសែតកោះសន្តិភាពដដែលជនសង្ស័យសារភាពថាបានប្រើកំបិតផ្គាក់កាប់សម្លាប់លោកស៊ិនខុនដោយសារតែខឹងនឹងជនរងគ្រោះដែលស្រវឹងទៅលោឡានៅកន្លែងជួសជុលម៉ូតូរបស់ប្អូនប្រុសជនសង្ស័យវិទ្យុអាស៊ីសេរីមិនទាន់អាចសាកសួរព័ត៌មានបន្ថែមពីអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីបាននៅឡើយទេកាលពីយប់ថ្ងៃទី22ខែវិច្ឆិកាដោយសារតែទូរស័ព្ទចូលច្រើនដងតែគ្មានអ្នកទទួលលោកសង្សានករណីថាសាធារណជននឹងតាមដានរឿងនេះហេតុនេះអាជ្ញាធរត្រូវធានាថាបានចាប់អ្នកដៃដល់ពិតប្រាកដដើម្បីរក្សាទំនុកចិត្តចំពោះអាជ្ញាធរតាកតងនឹងទំនុកចិត្តទៅលើចំណាត់ការរបស់អាជ្ញាធរនេះសាច់ញាតិរបស់ជនរងគ្រោះបញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីថានឹងនាំគ្នាទៅជួបអាជ្ញាធរពាក់ព័ន្ធនៅព្រឹកថ្ងៃទី23ខែវិច្ឆិកានេះដើម្បីតាមដានរឿងនេះបន្ថែមទៀតក្មួយស្រីជនរងគ្រោះអះអាងថាលោកស៊ិនខុនមិនចេះផឹកស្រានិងមិនដែលមានទំនាស់នឹងអ្នកណានោះដែរយុវជនគណៈបក្សសង្គ្រោះជាតិលោកស៊ិនខុនអាយុ31ឆ្នាំត្រូវបានជន់មិនស្គាល់មុខមួយក្រុមព្រួតកាប់ត្រូវជាច្រើនកំបិតនៅលើដងខ្លួនបណ្ដាលឲ្យដាច់ជើងមួយចំហៀងត្រឹមផ្លូវនៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វានៅឯខណ្ឌជ្រោយចង្វាកាលពីវេលាម៉ោង1យប់ឈានចូលថ្ងៃទី21ខែវិច្ឆិកានៅត្រង់ក្បាលនឹងខ្នងសាកសពមានស្នាមកំបិតកាប់ដាច់ជាច្រើនកន្លែងដែរកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2011លោកស៊ិនខុនក៏ធ្លាប់ត្រូវបានជន់ដៃដល់មានគ្នា4នាក់កាន់ដំបងទីបនឹងដៃរលាស់វាយលោកត្រូវក្បាលបែកចិញ្ចើមខាងស្ដាំនិងបាក់ឆ្អឹងដៃឆ្វេងហូរឈាមស្រោចពេញខ្លួនដេក12ធ្នេម្ដងរួចមកហើយអ្នកសិទ្ធិមនុស្សនិងសាច់ញាតិជនរងគ្រោះចាត់ទុកករណីឃាតកម្មនេះថាអាចជាប់ពាក់ព័ន្ធនឹងរឿងនយោបាយព្រោះលោកស៊ិនខុនសកម្មនៅក្នុងការគាំទ្រគណបក្សសង្គ្រោះជាតិទាំងសកម្មភាពនិងការបញ្ចេញមតិតាមបណ្ដាញសង្គមជាមួយគ្នានេះលោកតែងតែចូលរួមរាល់ការតវ៉ារបស់សកម្មជនសង្គមនិងការទៅឃ្លាំមើលសវនាការលើសកម្មជននិងសមាជិកគណៈបពប្រឆាំងនៅខាងមុខតុលាការជាដើមបលរនីងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងការគាំទ្ររបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកអ្នកនាងមានអ្នកស្ដាប់អ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតញោមខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបលននាងជាទីមេត្រីមេធាវីការពារក្តីឲ្យមេឃុំគណៈបកប្រឆាំងបញ្ជាក់ថាលោកស្រីលាញ់ថាវរីដែលអាជ្ញាធរថៃបានចាប់បញ្ជូនតាមការស្នើសុំរបស់រដ្ឋាភិបាលលោកហ៊ុនសែននោះបច្ចុប្បន្នត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរម2ហើយកាលពីរសៀលថ្ងៃទី21ខែវិច្ឆិកាមន្ត្រីសង្គមស៊ីវិលសោកស្ដាយនឹងថ្កោលទោសចំពោះទង្វើរបស់រដ្ឋាភិបាលថៃនិងកម្ពុជាដែលកំពុងទ្រាំលោមសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមិនអាចទទួលយកបានឡើយបាទលោកមានរិទ្ធមានសេចក្តីរាយការណ៍លម្អិតជំនាញព័ត៌មាននេះតុលាការក្រុងភ្នំពេញ
បានសម្រេចឃុំខ្លួនមេឃុំជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិប្រចាំឃុំរិស័យក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនៅក្នុងពន្ធនាគារព្រៃសរមកពីជាបណ្ដោះអាសន្នហើយដោយពុំទាន់អនុញ្ញាតឲ្យជួបជុំក្រុមគ្រួសារនិងមេធាវីនៅឡើយទេបន្ទាប់ពីអាជ្ញាធរថៃបានចាប់បញ្ជូនលោកស្រីជាបញ្ញាប់ឲ្យអាជ្ញាធរខ្មែរតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីថ្ងៃទី20ខែវិច្ឆិកាមេធាវីការពីក្តីឲ្យលោកស្រីឡាញ់ថាវរីគឺលោកសំសកុងប្រាវិសុស៊ីស្រីថាតឡាការក្រុងភ្នំពេញបានចាត់ប្រកាសកូនក្តីរបស់លោកពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមាត្រា494និង495នៃក្រមព្រហ្មទណ្ឌនិងបានបញ្ជូនលោកស្រីទៅឃុំខ្លួននៅក្នុងពន្ធនាគារព្រៃសរមក2កាលពីរសៀលថ្ងៃទី21ខែវិច្ឆិកាលោកក្រុងជួបកូនក្តីនៅក្នុងពន្ធនាគារនៅថ្ងៃទី23ឬ24វិច្ឆិកាខាងមុខនេះដើម្បីជជែកជុំវិញករណីអាជ្ញាធរថៃចាប់បញ្ជូនខ្លួនឲ្យអាជ្ញាធរកម្ពុជាវិញនិងអង្គហេតុមួយចំនួនទៀតលើពីនេះទៀតលោកនឹងដាក់លិខិតការពារសិទ្ធិកូនក្តីទៅតុលាការនិងដាក់ពាក្យសុំនៅក្រៅឃុំបណ្ដោះអាសន្នពីព្រោះលោកយល់ថាបទចោទប្រកាន់នេះតុលាការគួរឲ្យលោកស្រីឡាញ់ថាវរីនៅក្រៅឃុំជាបណ្ដោះអាសន្នលោកស្រីឡាញ់ថាវរីនឹងត្រូវបានតុលាការសម្រេចឃុំខ្លួនកាលពីថ្ងៃទី21ខែ18ឆ្នាំ2021នេះនៅរសៀលគាត់ដាក់ការពីម្សិលមិញណាគាត់ថាជូនពីថ្ងៃនេះចូលទៅមិនទេបាត់ខ្លួនបាត់ដល់ពុកពេជ្រហើយដោយសារយើងមានបទលើជើទៀតគឺការម្សិលមិញបានទៅដល់ពុទ្ធនេយាទៅតមកលោកស្រីឡាញ់ថាវរីគឺជាមេឃុំជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិនៅឃុំរិស័យក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យកាលពីឆ្នាំ2017ហើយលោកស្រីបានរស់នៅភៀសខ្លួននៅក្នុងប្រទេសថៃអស់រយៈពេលជាង4ឆ្នាំនិងត្រូវបានទទួលស្គាល់ឋានៈជាជនភៀសខ្លួនដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬ UNHCR ប្រចាំនៅប្រទេសថៃអាញាធរថៃបានចាប់ខ្លួនលោកស្រីកាលពីថ្ងៃទី19ខែវិច្ឆិកានិងបញ្ជូនទៅកម្ពុជាវិញតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីព្រឹកថ្ងៃទី20ខែវិច្ឆិកាប្តីរបស់លោកស្រីឡាញ់ថាវរីគឺលោកផិនរ៉ាដងរៀបរាប់ថាលោកព្រួយបារម្ភជាខ្លាំងអំពីសុខទុក្ខប្រពន្ធនៅក្នុងពន្ធនាគារជាពិសេសអំពីសុខភាពរបស់គាត់ដែលកើតជំងឺរលាកសួតរ៉ាំរ៉ៃដែលត្រូវការការយកចិត្តទុកដាក់ព្យាបាលពីក្រុមគ្រូពេទ្យជាប្រចាំលោកចាត់តុកាសម្រាប់របស់តឡាការគឺជារឿងអយុត្តិធម៌បំផុតលោកស្នើឲ្យតឡាការទម្លាក់ចោលការចាត់ប្រក័ននិងដោះលែងប្រពន្ធរបស់លោកឲ្យមានសេរីភាពឡើងវិញព្រោះប្រពន្ធរបស់លោកមិនបានប្រព្រឹត្តកំហុសដោយការចាត់ប្រក័នរបស់តឡាការនោះឡើយក៏មានការសោកស្ដាយណាបងអយុត្តិធម៌នឹងដល់ធ្វើយ៉ាងម៉េចគេនឹងជួយយ៉ាងម៉េចទេតកតងទៅខ្មែរណាគេជួយមើលផងខ្ញុំទៅមិនបានលុយក៏មានចាយនឹងខ្លួនថាទីមានតម្រួយបាត់ចិត្តនឹងខ្លួនពួកគេប្រមហើយសុខភាពគ្នាមួយថ្ងៃតមួយថ្ងៃនៅថៃនេះលេបឆ្នាំឬថាព្រឹកងាចព្រឹកងាចហ្នឹងបងជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមាតថ្លែងថាសង្គមស៊ីវិលសោកស្ដាយដែលតឡាការសម្រាប់ឃុំខ្លួនស្ត្រីសកម្មជនគណបកប្រឆាំងនៅពេលនេះលោកថាសហគមន៍ជាតិនិងអន្តរជាតិនៅតែចាត់ទុកការចាប់និងឃុំខ្លួនសកម្មជនគណបកប្រឆាំងជាបន្តបន្ទាប់គឺជាសារគំរាមកំហែងនិងរឹតបន្តឹងលើសេរីភាពផ្នែកនយោបាយដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញនិងបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិបញ្ហាស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានឹងគឺយើងជាអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិមនុស្សជាតិឬអង្គការអន្តរជាតិក៏ដូចជាក្រុមប្រឹក្សាសិទ្ធិមនុស្សក៏ដូចជាអ្នកជំនាញរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនឹងគឺមានតម្លៃថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានឹងវាមានការធ្លាក់ចុះរួចទៅហើយជាពិសេសគឺទាក់ទងនឹងសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនឹងតែម្ដងដែលមានការធ្លាក់ចុះខ្លាំងណាស់ក្រៅពីលោកស្រីឡាញ់ថាវរីកាលពីពេលថ្មីៗនេះអាជ្ញាធរថៃក៏បានចាប់ខ្លួនសកម្មជនគណបកប្រឆាំង2នាក់ដែរដែលមានឋានៈជាជនភៀសខ្លួនគឺលោកវឿងសំណាងនិងលោកវឿនវាសនាហើយក្រញូងព្រៃឡង់បញ្ជូនឲ្យអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនហើយតឡាការបានចាត់ប្រកាសពួកគេទាំងពីរពីបទរួមគំនិតក្បត់ដោយដាក់ពន្ធនាគារព្រៃសរផ្នែកបរោះពាក់ព័ន្ធទៅនឹងការចាប់បញ្ជូនជនភៀសខ្លួនដែលជាសកម្មជនគណបកប្រឆាំងទៅកាន់ប្រទេសកម្ពុជាវិញជាបន្តបន្ទាប់នេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិជនភៀសខ្លួនឬ UNHCR ប្រចាំនៅប្រទេសថៃសម្ដែងការសោកស្ដាយនិងថ្កោលទោសចំពោះរដ្ឋាភិបាលថៃនិងកម្ពុជាថាកំពុងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមិនអាចទទួលយកបានឡើយពួកគេចាត់ទុកការបញ្ជូនជនភៀសខ្លួននយោបាយត្រឡប់ទៅវិញក្នុងទម្រង់ជាការដោះដូរទំនិញបែបនេះគឺបង្កគ្រោះថ្នាក់ដល់អាយុជីវិតរបស់ពលរដ្ឋខ្មែររាប់រយនាក់ដែលរត់គេចពីការបង្ក្រាបរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែន
ក្រុមអង្គការសិទ្ធិមនុស្សទាមទារឲ្យអាជ្ញាធរថៃត្រូវតែលើកម្ពស់កិច្ចការពារជនភៀសខ្លួនខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបាឡូនីនជាទីមេត្រីអង្គការសង្គមស៊ីវិលដែលក្លំមើលការបោះឆ្នោតជំរុញឲ្យក្រសួងមហាផ្ទៃនិងតំណាងគណៈបកបេះដូងជាតិរកយន្តការជជែកគ្នាដើម្បីបញ្ជិះការប្តឹងទៅវិញទៅមកការជំរុញនេះធ្វើឡើងក្រោយពេលដែលគណៈបកបេះដូងជាតិព្រមមានប្តឹងក្រសួងមហាផ្ទៃវិញចំពោះការរើសអើងការធ្វើទុកបុកម្នេញនិងការបដិសេធការចុះបញ្ជីគណៈបកនេះលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយផ្សេងទៀតជាមួយរឿងនេះអ្នកខ្លមមើលការបោះឆ្នោតសោកស្ដាយចំពោះក្រសួងមហាផ្ទៃដែលមិនព្រមរកយន្តការជួយសម្រួលឲ្យប្រជាពលរដ្ឋមានលទ្ធភាពបើកគណៈបកនយោបាយឲ្យស្មើភាពគ្នានៅកម្ពុជាបានប្រធានគណៈកម្មាធិការអភិជាក្រិតនឹងយុទ្ធធរដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហាកាត់ថាណិចហ្វិចលោកសំគុណធីមីយល់ថាការបដិសេធចុះបញ្ជីឲ្យគណៈបកបៃដងជាតិនិងការព្រមានប្តឹងគ្នាទៅវិញទៅមកនេះជាការបង្កើតភាពអាប់អួរនយោបាយសម្រាប់កម្ពុជាដែលជាប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកទៅវិញទេមាននាំឲ្យមានបរិយាកាសនយោបាយអត់ល្អព្រោះយើងបើកទលាយយើងប្រកាសប្រជាធិបតេយ្យសេរីពហុបកឲ្យដល់ឲ្យជាបើកគណៈបកទៅបើកចំហទៅខ្វះខាតឯកសារឋានៈអីក្រសួងហ្នឹងណែនាំទៅចេញសេចក្តីណែនាំប្រជាភិថាខ្វះអីចឹងណាបាទឲ្យគេរកបន្ថែមទៅចំនួនការបង្កើតគណៈបកនយោបាយថ្មីនេះកើតឡើងក្រោយពេលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញលិខិតបដិសេធការចុះបញ្ជីឲ្យគណៈបកបៃដងជាតិរបស់លោកសៀមភ្លុកក្នុងលិខិតចុះថ្ងៃទី8វិច្ឆិការដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងបានរាយការណ៍ជូននាយករដ្ឋមន្ត្រីលហ៊ុនសែនថាមានស្នាមមេដាយចិត្ត300នាក់ក្នុងចំណោមចិត្ត 7,000 នាក់ខូចគុណភាពដែលមិនអាចធ្វើកសលវិច័យបានរួមទាំងមានស្នាមមេដាយមិនប្រក្រតីធ្ងន់ធ្ងរចំនួន5នាក់ផ្ដិតលើឈ្មោះបុគ្គលចំនួន21នាក់ទៀតបន្ថែមពីនេះក្រសួងមហាផ្ទៃក៏ប្រកាសប្តឹងស្ថាបនិកគណៈបកបៃដងជាតិទៅតុលាការពីករណីបន្លំស្នាមមេដាយនេះដែរទាក់ទងនឹងករណីនេះគណៈបកបៃដងជាតិបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី22វិច្ឆិកាបង្ហាញការសោកស្ដាយចំពោះក្រសួងមហាផ្ទៃដែលបដិសេធការសុំចុះបញ្ជីនិងការចោទប្រកាន់មកលើគណៈបកនេះគណៈបកបៃដងជាតិអះអាងថាស្នាមមេដាយដែលខ្លួនបានដាក់ជូនទៅក្រសួងមហាផ្ទៃមានចំនួនតែជាង4,600នាក់មិនមែនជាង4,700នាក់ដោយការអះអាងរបស់ក្រសួងមហាផ្ទៃនោះទេមួយវិញទៀតក្រសួងមហាផ្ទៃគួរតែណែនាំឲ្យគណៈបកបៃដងជាតិកែសម្រួលករណីស្នាមមេដាយតាមលក្ខន្តិកៈច្បាប់ពលគឺមិនមែនប្តឹងទៅតុលាការនោះទេគណៈបកបៃដងជាតិចាត់ទុកការចោទប្រកាន់របស់ក្រសួងមហាផ្ទៃថាមានចរិតនយោបាយក្នុងការគំរាមកំហែងគណៈបកនេះក៏កំពុងពឹងពាក់មេធាវីឲ្យជួយរៀបចំឯកសារប្តឹងទៅតុលាការកំពូលដើម្បីតវ៉ាចំពោះសេចក្តីសម្រេចរបស់ក្រសួងមហាផ្ទៃដែលមិនព្រមចុះបញ្ជីឲ្យគណៈបកនេះដែរសមាជិកក្រុមហ៊ុនមេធាវី BBC លោកសំសកុងឲ្យដឹងថាលោកនឹងមេធាវីជុងជងីបានទទួលយកការពឹងពាក់ផ្នែកផ្លូវច្បាប់ពីតំណាងគណៈបកបៃដងជាតិរួចហើយលោកបន្តថាមេធាវីទាំងពីរនាក់កំពុងសិក្សានិងរៀបចំបណ្ដឹងហើយទំនងជានឹងអាចដាក់ពាក្យបណ្ដឹងទៅតុលាការនៅសប្ដាហ៍ក្រោយក្រុមមេធាវីការពារកំពុងតែរៀបចំសិក្សាតកតទៅនឹងច្បាប់ជាតិនិងអន្តរជាតិក៏ដូចជាអង្គហេតុក៏ដូចជាផ្សព្វផ្សាយផ្សេងៗដើម្បីរៀបចំបណ្ដឹងដាក់ជូនទៅតុលាការកំពូលដើម្បីតុលាការកំពូលនឹងធ្វើការពិនិត្យឡើងវិញអំពីសេចក្តីសម្រេចរបស់ក្រសួងមហាផ្ទៃតកតទៅនឹងបកស្រាយមិនអោយគណៈបកបដូរជាតិចុះបញ្ជីនៅក្នុងក្រសួងមហាផ្ទៃនឹងនេះគឺជាករណីដំបូងបង្អស់ហើយដែលក្រសួងមហាផ្ទៃប្រកាសប្តឹងស្ថាបនិកគណៈបកនយោបាយរឿងសុំចុះបញ្ជីលិខិតដាច់ដោយឡែកមួយទៀតរបស់លោកសောខេងប្រាប់ដល់លោកសៀមភ្លុកកាលពីថ្ងៃទី16វិច្ឆិកាបញ្ជាក់ថាហេតុផលដែលក្រសួងមហាផ្ទៃបដិសេធការចុះបញ្ជីដោយសារតែមានករណីបន្លំស្នាមមេដាយនិងមានខ្លឹមសារមួយចំនួននៃលក្ខន្តិកៈគណៈបកបៃដងជាតិផ្ទុយពីច្បាប់ស្ដីពីគណៈបកនយោបាយទោះជាយ៉ាងណាលោកសောខេងមិនបញ្ជាក់ថាខ្លឹមសារផ្ទុយនឹងករណីស្នាមមេដាយនេះខុសគ្នាត្រង់ណាខ្លះនោះទេច្បាប់ស្ដីពីគណៈបកនយោបាយមាត្រា19ចែងថាដើម្បីទទួលបានសុពលភាពគណៈបកនយោបាយត្រូវមានសមាជិកយ៉ាងតិចណាស់4,000នាក់មកពីបណ្ដាខេត្តនិងក្រុងមួយចំនួនទាំងច្បាប់ស្ដីពីគណៈបកនយោបាយនិងច្បាប់ស្ដីពីវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមិនបានចែងលម្អិតពីករណីស្នាមមេដាយនេះទេតែនៅត្រង់មាត្រា22មាត្រា24និងមាត្រា25នៃច្បាប់គណៈបកនយោបាយចែងបើកផ្លូវឲ្យក្រសួងមហាផ្ទៃអាចបដិសេធការចុះបញ្ជីគណៈបកនយោបាយបានករណីមិនបានបន្ថែមសំណុំឯកសារនានាឲ្យស្របតាមរដ្ឋធម្មនុញ្ញច្បាប់នយោបាយនិងច្បាប់នានាតាមការស្នើសុំរបស់ក្រសួងក្នុងករណីនេះគណៈបកនយោបាយនៅតែមានសិទ្ធិប្តឹងទៅក្រមរក្សាធម្មនុញ្ញហើយក្រោយពេលក្រមរក្សាធម្មនុញ្ញពិនិត្យមើលភាពត្រឹមត្រូវរបស់សំណុំឯកសាររួចក្រសួងមហាផ្ទៃត្រូវចុះបញ្ជីឲ្យគណៈបកនយោបាយនោះភ្លាមខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបាទ
បាទលោកនាងជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដំណើរគ្នាទៅនឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈរលកថេរអាកាសខ្លីឬក៏ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកថេរអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកថេរអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកអ្នកស្ដាប់ជាទីមេត្រីងាកមកព័ត៌មានអំពីជំងឺ COVID-19 វិញកាលពីម្សិលមិញអ្នកស្លាប់ដោយសារតែជំងឺនេះបានកើនឡើងដល់ជាង 2,905 អ្នកហើយក្រោយពីអ្នកជំងឺចំនួន5អ្នកទៀតបានស្លាប់នៅក្នុងនោះមាន3អ្នកមិនបានចាក់វ៉ាក់សាំងចំណែកឯករណីឆ្លងវិញក្រសួងសុខាភិបាលប្រកាសថាមាន37អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬក៏ Rapid Test នោះទេគិតមកត្រឹមព្រឹកថ្ងៃទី22ខែវិច្ឆិកាម្សិលមិញនោះដែរកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត្ត 120,000 នាក់នៅក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់លោកនាងជាទីមេត្រីតកតងនឹងការនាំផលិតផលខ្មែរចេញទៅក្រៅប្រទេសឯនោះទៅវិញក្រុមហ៊ុនចិនដែលផលិតសម្បកកង់រថយន្តនៅប្រទេសកម្ពុជាគ្រោងនឹងនាំសម្បកកង់រថយន្តជាលើកដំបូងទៅកាន់ទីផ្សារអន្តរជាតិអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាលោកលឹមហេងបានឲ្យកាសែតភ្នំពេញប៉ុស្តិ៍ដឹងកាលពីថ្ងៃទី22ខែវិច្ឆិកាថាក្រុមហ៊ុននេះនឹងនាំចេញកង់រថយន្តទៅទីផ្សារក្នុងប្រទេសជាច្រើនលើពិភពលោកពិសេសទីផ្សារសហរដ្ឋអាមេរិកនិងអឺរ៉ុបលោកបន្តថាក្រុមហ៊ុននេះប្រើប្រាស់ផលិតផលជ័រកៅស៊ូនៅក្នុងស្រុក 100% ដែលអាចស្រូបយកផលិតផលកៅស៊ូនៅក្នុងស្រុករហូតដល់ទៅជិត 50% នៃជ័រកៅស៊ូផលិតបានសរុបលោកបន្ថែមទៀតថាការប្រើប្រាស់វត្ថុធាតុដើមនៅក្នុងស្រុកនេះគឺជាការលើកដំកើងកេរ្តិ៍ឈ្មោះផលិតផលនាំចេញរបស់កម្ពុជានៅលើឆាកអន្តរជាតិផងនិងជាការជួយដល់អ្នកវិនិយោគផងលោកបន្តថាការប្រើប្រាស់ផលិតផលនៅក្នុងស្រុកនេះគឺលើកស្ទួយទីផ្សារដំណាំកៅស៊ូនិងការដាំដុះកៅស៊ូកាន់តែច្រើនថែមទៀតដែរវត្តជាអ៊ីស្រាអែលមិនអាចតាក់ទងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាលោកលឹមហេងនិងប្រធានក្រុមហ៊ុនខាតថៃដើម្បីសួរអំពីបញ្ហានេះបន្ថែមទៀតបានទេកាលពីថ្ងៃទី22ខែវិច្ឆិកាក៏ប៉ុន្តែអគ្គលេខាធិការនៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកសុកចិន្តាសភាបានថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មាននេះឱកាសចុះពិនិត្យមើលការកសាងរោងចក្ររបស់ក្រុមហ៊ុនខាតថៃកាលពីខែកក្កដាថាក្រុមហ៊ុនខាតថៃនឹងបញ្ជាទិញកៅស៊ូនៅក្នុងស្រុក 100% សម្រាប់ប្រើជាវត្ថុធាតុដើមនៅក្នុងការផលិតសម្បកកង់រថយន្តលោកបញ្ជាក់ថាសម្រាប់ឆ្នាំទី1ក្រុមហ៊ុននឹងត្រូវការកៅស៊ូប្រមាណជា 50,000 តោននៅឆ្នាំទី5តម្រូវការនេះនឹងកើនឡើងដល់ទៅ 150,000 តោនឬក៏ស្មើនឹង 43% នៃផលិតផលកៅស៊ូនៅក្នុងស្រុកសរុបកាលពីឆ្នាំ2020សេចក្តីប្រកាសព័ត៌មានរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាឲ្យដឹងទៀតថាក្រុមហ៊ុន Khat Thai ជាក្រុមហ៊ុនមកពីប្រទេសចិននិងធ្លាប់បានវិនិយោគនៅប្រទេសវៀតណាមតាំងតែពីឆ្នាំ2011មកហើយនៅដើមឆ្នាំ2021នេះក្រុមហ៊ុននេះបានសម្រេចចិត្តមកបណ្ដាក់ទុនវិនិយោគនៅកម្ពុជានៅក្នុងទឹកប្រាក់ប្រមាណ$350,000,000ក្រុមហ៊ុននេះបានបង្កើតរោងចក្រផលិតសម្បកកង់រថយន្តលើផ្ទៃដីទំហំ50ហិកតានៅក្នុងតំបន់សេដ្ឋកិច្ចពិសេសឈីលូជៀនពូចាយនិងតំបន់សេដ្ឋកិច្ចពិសេសស៊ីនបាវ៉ាត់នៅក្នុងក្រុងបាវ៉ាត់ខេត្តស្វាយរៀងបលូននាងជាទីមេត្រីកសិករតាមបណ្ដាខេត្តមួយចំនួនរអ៊ូរទាំអំពីតម្លៃស្រូវបន្តចុះថោកនៅឆ្នាំនេះធ្វើឲ្យពួកគាត់កាន់តែលំបាកផ្នែកជីវភាពនិងវិបត្តិបំណុលបន្ទាប់ពីរងគ្រោះដោយសារទឹកជំនន់និងវិបត្តិដោយសារតែជំងឺ COVID-19 ពលរដ្ឋមួយចំនួនបានបង្ខំចិត្តលក់ស្រូវក្នុងតម្លៃថោកដើម្បីសងបំណុលធនាគារបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីជុំវិញរឿងនេះ
ក្រុមពលរដ្ឋរស់នៅខេត្តព្រះវិហារខេត្តបាត់ដំបងនិងខេត្តសៀមរាបអស់សង្ឃឹមចំពោះការបង្កបង្កើនផលដោយសារស្រូវឆ្នាំនេះនៅតែបន្តធ្លាក់ថ្លៃខ្លាំងធ្វើឲ្យពួកគាត់មិនអាចធូរស្បើយផ្នែកជីវភាពនិងរួចផុតពីវិបត្តិបំណុលនោះទេកសិកររស់នៅស្រុកបាណន់ខេត្តបាត់ដំបងលោកញឹមគៀតប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី22ខែវិច្ឆិកាថាឲ្យតែដល់រដូវប្រមូលផលកសិកម្មតម្លៃស្រូវគឺចុះថោកជារៀងរាល់ឆ្នាំធ្វើឲ្យកសិករខ្លះបោះបង់មុខរបរធ្វើស្រែនិងខ្លះទៀតលក់ដីស្រែធ្វើចំណាក់ស្រុកលោកថាស្រូវផ្ការំដួល1គីឡូក្រាមតម្លៃត្រឹមតែ700រៀលបើធៀបនឹងឆ្នាំមុនមានតម្លៃជាង1000រៀលលើសពីនេះគ្រួសារលោកធ្វើស្រែលើផ្ទៃដី7ហិកតាប៉ុន្តែខូចខាតអស់ជាង3ហិកតាដោយសារទឹកចំនួននៅឆ្នាំនេះលោកបន្តថាកសិករភ័យច្រើននៅខេត្តបាត់ដំបងរងគ្រោះដោយទឹកចំនួនខូចខាតស្រូវមួយចំនួននិងខ្លះទៀតខូចខាតទាំងស្រុងហើយនៅពេលនេះតម្លៃកសិផលចុះថោកថែមទៀតនឹងធ្វើឲ្យពួកគាត់កាន់តែលំបាកផ្នែកសេដ្ឋកិច្ចបោះពលឆ្នាំឆ្លងមែនទេបងចាំនេះរត់ទៅលុយសងឲ្យថៃជីថ្លៃអីគេសឹងតែគ្រប់ផងឆ្នាំនេះគេធ្វើជាពាក់គេគេថាឆ្នាំឆ្លងទៅឆ្នាំនេះវាស្រូវអត់មានទីស្ដាងចឹងបាទញាក់ញាក់ទៅសិតល្អូម្នាក់ម្នាក់ខាងធ្វើខាត់កម្លាំងទៅមកបើទៅចំណាក់សពទៅរស់ប្រទេសគេក្រាន់ដល់ជាងណាមួយយើងគ្រោះអាចជំនន់ទឹកនឹងយកផងឲ្យរួចបានផលតិចហើយស្រូវឆោកវានេះឆ្នាំឆ្លងមែនទេឲ្យរួមឆ្នាំនេះកសិករដដែលបន្ថែមថាប្រសិនបើតម្លៃស្រូវផ្ការំដួលនិងស្រូវផ្កាម៉ាលីតម្លៃចាប់ពី1200រៀលឡើងទៅហើយស្រូវធម្មតាលក់បានតម្លៃ1000រៀលឡើងទៅទើបពួកគាត់អាចទទួលបានប្រាក់ចំណេញសមរម្យដើម្បីដោះស្រាយជីវភាពរីឯកសិករនៅខេត្តព្រះវិហារលោកលូតសាងត្អូញត្អែថាបើទោះបីជាតម្លៃស្រូវចុះថោកក្តីក៏កសិករខ្លះនៅតែបង្ខំចិត្តលក់ស្រូវចេញជាបន្ទាន់ដើម្បីដោះស្រាយជីវភាពនិងសងបំណុលគេលោកថាកសិកររស់នៅស្រុកត្បៃមានជ័យធ្វើស្រូវបានផលច្រើននៅឆ្នាំនេះប៉ុន្តែតម្លៃស្រូវមិនគាប់ប្រសើរដែលមិនធ្វើឲ្យពួកគាត់សប្បាយចិត្តនោះទេលោកបន្ថែមថាក្រុមឈ្មួញបានបញ្ចុះតម្លៃស្រូវតាមចិត្តដោយក្នុង1គីឡូក្រាមចាប់ពី700រៀលទៅ800រៀលដែលបង្កឲ្យមានផលប៉ះពាល់ដល់ជីវភាពរបស់កសិករប៉ុន្តែគឺជំរើសចុងក្រោយរបស់គាត់អ្នកខ្លះគាត់ជ្រត់ម៉ាស៊ីនជ្រត់អីទៅគាត់អត់មានលុយឲ្យម៉ាស៊ីនអញ្ចឹងគាត់ត្រូវការលក់ហ្មងហើយយើងមើលថាតម្លៃទីផ្សារវាថោកមែនតើឥឡូវនេះណាហ្មងតកតងនឹងម៉ាស៊ីនជ្រូតម៉ាស៊ីនអីក៏គាត់ឡើងថ្លៃអីអញ្ចឹងមើលទៅមួយឆ្នាំគាត់ធ្វើ3 4 5 6ហាត់ភាគច្រើនគាត់បានតែឲ្យតែថ្លៃម៉ាស៊ីនថ្លៃអីជ្រូតទៅគាត់អស់លុយអត់មានសល់អីទេស្រដៀងគ្នានេះដែរកសិករនៅស្រុកអង្គរធំខេត្តសៀមរាបលោកសៀមវ័នឲ្យដឹងថាស្រូវផ្ការំដួលអាចលក់បានតែ1000រៀលនៅក្នុង1គីឡូក្រាមខុសពីឆ្នាំមុនដែលមានតម្លៃពី1300រៀលទៅដល់1500រៀលលោកថាកសិករធ្វើកសិកម្មប្រឈមនឹងឧបសគ្គជាច្រើនរួមមានគ្រោះរាំងស្ងួតគ្រោះទឹកជំនន់ជីឡើងថ្លៃនិងត្រូវចំណាយធនធានច្រើនព្រោះត្រូវជួលគេឲ្យច្រូតស្រូវហើយនៅគ្រាដែលស្រូវចុះថោកនឹងធ្វើឲ្យពួកលោកបាក់ទឹកចិត្តដោយសារតែខាត់មកច្រើនចាំនេះទៅវាអត់កើតគ្រប់គ្នាបងជួនកាលបាញ់ស្មៅរួចវារាំងពុតនៅទៅជួលងាប់ដល់ពីលងាប់ហើយមានកើតរួចស្មៅលើងហើយបាទទូសាខ្លះណាស់ក៏បានទូសាណាស់ក៏អត់ត្រូវក៏លក់ថោវាប៉ះព្រលទាំងអស់បាទប៉ះព្រលទៅផ្សៃជីសំខាន់បើត្រូវអត់កើតហើយទៅពឹងមួយទៀតជារៀងយើងនោះវាជាពិបាកចិត្តអត់ត្រង់ប៉ុណ្ណេះហែងបាក់ចិត្តត្រង់អាធនីគីអត់មានរឹតណាមកជួយអត់មានរឹតថាបបានណាមកជួយមានថាអើមុខតមីងអុយអុយជារៀងហើយអាចធូរធារបានទេពិបាកវិទ្យុអស៊ីសេរីតែមិនទាន់អាចតាកទាស់អ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីដើម្បីសុំបំភ្លឺជុំវិញការត្អូញត្អែរបស់ក្រុមកសិករនេះបាននៅឡើយទេកាលពីថ្ងៃទី22ខែវិច្ឆិកាចំណែកប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននិងប្រធានសហព័ន្ធស្រូវអង្ករកម្ពុជាលោកសុងសារ៉នក៏មិនអាចតាកទាស់បានដែរនៅថ្ងៃដដែលនោះដោយទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកចំណែកអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសៀងថៃវិញលោកបានប្រាប់អ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីឲ្យផ្ញើសំណួរទៅលោកតាមបណ្ដាញសង្គម Telegram ដោយសន្យាថានឹងផ្ដល់ចម្លើយជូនវិញអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីបានផ្ញើសំណួរទៅលោកតាំងពីថ្ងៃទី19ខែវិច្ឆិកាប៉ុន្តែរហូតដល់ថ្ងៃទី22ខែវិច្ឆិកាលោកនៅមិនទាន់ឆ្លើយបំភ្លឺនៅឡើយដោយលើកហេតុផលថារង់ចាំព័ត៌មានពីប្រធានមន្ទីរខេត្តនីមួយនីមួយសិនចូលទៅ Telegram ខ្ញុំមកចាំខ្ញុំឆ្លើយទៅវិញព្រោះខ្ញុំកំពុងបាក់ឡានជុំវិញរឿងនេះអ្នកជំនាញកសិកម្មសង្កេតឃើញថាក្តីកង្វល់របស់កសិករជុំវិញបញ្ហានេះកើតមានជាច្រើនឆ្នាំមកហើយរដ្ឋាភិបាលនៅតែមិនអាចដោះស្រាយបាននៅឡើយទេលើសពីនេះកសិករខ្មែរជាច្រើនអ្នកដែលខ្ចីបុលប្រាក់គេដើម្បីធ្វើស្រែចម្ការត្រូវទទួលរងនឹងការខាតបង់វាន់កដោយសារតែបង្ខំចិត្តលក់ស្រូវនៅក្នុងតម្លៃថោកដើម្បីសងម្ចាស់បំណុល
ប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនសង្កេតឃើញថាប្រជាកសិករនឹងបាក់ទឹកចិត្តប្រសិនបើតម្លៃស្រូវបន្តចុះថោកហើយប្រទេសជិតខាងបែរជាទទួលបានផលចំណេញទៅលើការដោះស្រាយបញ្ហាក្នុងវិស័យកសិកម្មរបស់កម្ពុជាទៅវិញលោកផ្ដល់ទស្សនៈថាដើម្បីដោះស្រាយបញ្ហានេះអាស្រ័យនៅលើឆន្ទៈរបស់រដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធនៅក្នុងការផ្ដល់ទុននិងបច្ចេកទេសកសិកម្មដល់កសិករជាពិសេសសម្រួលឲ្យមានការនាំចេញទៅកាន់ទីផ្សាររដ្ឋចេះតែលើកឡើងថារោគទីផ្សារនេះបានដូចជាពាណិជ្ជកម្មសេរីរវាងកម្ពុជានិងប្រទេសចិនអីចឹងនឹងធាតប៉ិននៃការលើកឡើងនោះវាអត់ឆ្លើយតបទៅនឹងអ្វីដែលជាក់ស្ដែងបែបជាប្រវត្តិរងគ្រោះចឹងនេះជាហេតុផលមួយដែលធ្វើឲ្យគុណភាពនៃការបំពេញការងារនិងការឆ្លើយតបរបស់រដ្ឋហ្នឹងឲ្យជាប្រវត្តិហ្នឹងអាចអន់សុពលចិត្តហើយយល់ថានេះគន់ជាការចម្លើយនៃការដោះសារមិនទទួលខុសត្រូវទៅលើការងារនិងជួយដោះស្រាយបញ្ហាប្រឈមរបស់ប្រជាជននឹងបាទក្រុមកសិករបន្ថែមថាបញ្ហានេះប្រសិនបរដ្ឋាភិបាលនៅតែមិនរកដំណោះស្រាយបានទេនឹងប៉ះពាល់យ៉ាងខ្លាំងទៅដល់ជីវភាពរបស់កសិករហើយពួកគាត់អាចប្រឈមនឹងលក់ដីស្រែយកប្រាក់សងធនាគាររបាយការណ៍របស់សហព័ន្ធស្រូវអង្ករកម្ពុជាឲ្យដឹងថាការនាំចេញអង្ករគ្រប់ប្រភេទនៅក្នុងរយៈពេល10ខែនៅក្នុងឆ្នាំ2021នេះមានចំនួនជាង460,000តោនដែលគិតជាទឹកប្រាក់មានជាង300លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះប្រទេសចំនួន5ដែលជាទីផ្សារចម្បងរបស់កម្ពុជាមានប្រទេសចិនប្រទេសបារាំងប្រទេសកាបុងប្រទេសម៉ាឡេស៊ីនិងប្រទេសហូឡង់ចំពោះការនាំស្រូវចេញវិញគឺមានបរិមាណជាង 2.6 សែនតោនហើយគិតជាទឹកប្រាក់មានប្រមាណជាង600លានដុល្លារសហរដ្ឋអាមេរិកទន្ទឹមគ្នានេះសហព័ន្ធស្រូវអង្ករកម្ពុជានិងរដ្ឋាភិបាលកម្ពុជាតែងប្រកាសជារឿយៗដោយផ្ដោតលើការនាំចេញស្រូវអង្ករទៅប្រទេសចិនឲ្យបានកាន់តែច្រើនបន្ទាប់ពីការនាំចេញទៅកាន់ទីផ្សារអឺរ៉ុបធ្លាក់ចុះទោះជាបែបនេះក្តីប្រជាកសិករនិងសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងវិស័យកសិកម្មលើកឡើងថាតម្លៃស្រូវអង្ករនៅតែធ្លាក់ចុះខ្លាំងដោយសារតែការនាំចេញទៅកាន់ទីផ្សារអន្តរជាតិជាពិសេសទីផ្សារសហភាពអឺរ៉ុបកាន់តែរួមតូចក្រោយពេលដែលសហភាពអឺរ៉ុបដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាពួកគាត់ជំរុញរដ្ឋាភិបាលរៀបចំនិងអនុវត្តគោលនយោបាយគាំទ្រវិស័យកសិកម្មឱ្យបានច្បាស់លាស់មិនមែនមានតែនៅលើក្រដាសជាពិសេសពង្រឹងទីផ្សារជាមួយសហគមន៍អន្តរជាតិឲ្យកាន់តែទូលំទូលាយបន្ថែមទៀតនាងខ្ញុំសុជីវី Virtual Azizi Saray ពីរដ្ឋធានី Washingtonលោកនាងជាទីមេត្រីអតីតអ្នកជាប់ឃុំមួយចំនួនបានទម្លាយពីភាពមិនប្រក្រតីជាច្រើននៅក្នុងពន្ធនាគារព្រៃសរនិងពន្ធនាគារប៉េជីដូចជាការផ្ដល់របបអាហារគ្មានស្តង់ដានិងការលក់ដូរអីវ៉ាន់មានតម្លៃថ្លៃជាដើមពួកគាត់ស្នើឲ្យពន្ធនាគារបញ្ចុះតម្លៃអីវ៉ាន់ដើម្បីជួយកាត់បន្ថយការចំណាយនិងបញ្ហាលំបាករបស់អ្នកជាប់ឃុំមន្ត្រីនាំពាក្យនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃឯនោះទៅវិញលោកអះអាងថាតម្លៃអីវ៉ាន់នៅក្នុងពន្ធនាគារមិនថ្លៃហួសហេតុដោយការចោតប្រកាន់នោះឡើយបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់លោកសេចក្ដីបណ្ឌិតជុំវិញរឿងនេះបញ្ហារបបអាហារមិនគ្រប់គ្រាន់និងគ្មានអនាម័យត្រឹមត្រូវព្រមទាំងការលក់ដូរអីវ៉ាន់នៅក្នុងតម្លៃខ្ពស់ហួសហេតុគឺជាបញ្ហាលេចធ្លោមួយនៅក្នុងចំណោមបញ្ហាធំធំជាច្រើនទៀតនៅក្នុងពន្ធនាគារព្រៃសរនិងពន្ធនាគារប៉េស៊ីអតីតអ្នកជាប់ទោសចាត់ទុកថាបញ្ហាទាំងនេះគឺជាការរំលោភសិទ្ធិនិងជាការបឺតជញ្ជក់ឈាមអ្នកជាប់ឃុំធ្ងន់ធ្ងរអតីតអ្នកជាប់ឃុំមួយរូបដោយសារការតវ៉ាខាងមុខស្ថានទូតចិនគឺលោកសីសាទផារៀបរាប់ថាការគ្រប់គ្រងពន្ធនាគារប៉េស៊ីគ្មានស្តង់ដារត្រឹមត្រូវនោះទេបណ្ដាលឲ្យអ្នកទោសរងទុក្ខវេទនាជាខ្លាំងលោកសីបន្តថារបបអាហារដែលពន្ធនាគារផ្ដល់ឲ្យអ្នកទោសគឺខ្វះខាតនិងគ្មានអនាម័យឡើយដូច្នេះអ្នកទោសត្រូវបង្ខំចិត្តចំណាយលុយច្រើនសម្រាប់ទិញអីវ៉ាន់និងម្ហូបអាហារនៅក្នុងពន្ធនាគារដែលមានតម្លៃខ្ពស់ហួសហេតុ
អ្នកតវ៉ាទាមទារយុត្តិធម៌សង្គមរូបនេះចោទថាអាជីវកម្មលក់ដូរនៅក្នុងពន្ធនាគារពេស៊ីនោះគឺជារបស់ប្រធានពន្ធនាគារលោកឈឹមធីតានិងមន្ត្រីពន្ធនាគារផ្សេងផ្សេងទៀតដូចជាប៊ីចេងកន្លះគីឡូនៅក្រៅតែ 5,300 ទេគឺក្នុងនោះ 8,000 ទឹកត្រីអីហ្នឹងសិតតែម្ដង 4,500 គឺរបស់ថ្លៃទាំងអស់យើទៅសອບហ្មងមីក៏ថ្លៃដែរមកចប់ 1,500 ទៅ 2,000 នៅក្នុងនោះពេលហូបបាយហ្នឹងមិនមែនហូបតែម្នាក់ឯងទេគឺមានអ្នកតោះគ្នាអត់អត់ហ្នឹងមកហូបជាមួយខ្ញុំដែរអញ្ចឹងគឺរបស់ហ្នឹងគឺហូបម្ដងគឺ5ក៏ចប់ឬ7 8ក៏ចប់ឯងបានគ្រប់ហើយទីមួយទៀតទឹកផឹកពួកខ្ញុំរងទុកខ្លាំងណាស់ទឹកតែគេម្ដង 4,000 នៅក្នុងនោះ2លីត្រហ្នឹងអាមីក្រៅពីនេះលោកស្រីសាទផាអះអាងថាមន្ត្រីពន្ធនាគារពេស៊ីបានប្រើគ្រប់វិធីដើម្បីរកលុយពីអ្នកទោសដូចជាការយកលុយថ្លៃប្រើចង្ក្រានដាំស្លប1ខែ 80,000 រៀលយកលុយពីសាច់ញាតិដែលចូលសួរសុខទុក្ខម្នាក់ 40,000 រៀលនិងការហាមឃាត់មិនឲ្យសាច់ញាតិផ្ញើបន្លែត្រីសាច់ពីខាងក្រៅជាដើមព្រោះខ្លាចលោកអីវ៉ាន់នៅក្នុងពន្ធនាគារមិនដាច់ខ្ញុំចង់ឲ្យពន្ធនាគារហ្នឹងកុំជក់ឈាមអ្នកទោសពេកដោយសារអ្នកទោសសតនៈអត់និយាយទៅជក់ឈាមហ្មងឲ្យក្នុងពន្ធនាគារគាត់ពុកឲ្យលួយហ្មងគាត់លក់ថ្លៃអ្នកទោសគាត់អត់មានថវិកាទិញអីហូបទេនិយាយទៅអ្នកខ្លះរត់ទៅលួយទិញតែអំបិលហូបក៏គ្មានផងអំបិលក៏ថ្លៃដែរអំបិលមកចប់ 4,000 ហើយអំបិលក្រៅតែមកចប់តែប្រមាណចប់មក 500,000 ហ្នឹងពួកខ្ញុំទាមទារឲ្យចុះអីវ៉ាន់នៅក្នុងពន្ធនាគារពេស៊ីហ្នឹងឲ្យអ្នកទោសបានទិញហូបផងហើយបើសិនតែគាត់លក់ថ្លៃចេះអ្នកទោសក្រុមគ្រួសារគាត់ឲ្យលុយទៅអត់ចាយបានមួយថ្ងៃទេជាសេះខ្ញុំលុយទៅនឹងបានតែ2-3ថ្ងៃអស់ហើយ30,000-40,000អីនោះព្រោះរបស់ថ្លៃដូចគ្នានេះដែរសមាជិកក្រុមយុវជនលោកស្រីឈឿនដារាវីដែលជាប់ពន្ធនាគារ15ខែដោយសារការតវ៉ាអហិង្សាទាមទារឲ្យដោះលែងលោករងឈុនលើកឡើងថានៅក្នុងពន្ធនាគារពេស៊ីបានក្លាយជាកន្លែងរកស៊ីដ៏សំខាន់របស់មន្ត្រីពន្ធនាគារគ្រប់ជាន់ថ្នាក់ដោយមិនខ្វល់អំពីជនជាប់ឃុំកំពុងជួបការលំបាកនោះទេចាងវាងមន្ត្រីថ្នាក់ក្រោមគាត់ក៏ដោយគឺចែកគេរោគពីត្មងដូចបងស៊ីនលក់ហៅលក្ខណៈចាប់ហួយគឺខាងវាងយ៉ាងទៅមហោបេព្រឹកអីមានអីទេកុចមានបាយមានអីហ្នឹងអាហ្នឹងថ្នាក់ក្រោមគាត់អញ្ចឹងទៅតាមទឹកលក់ហ្នឹងគឺមន្ត្រីផ្សេងនិយាយការគឺចែកគេរោគពីអញ្ចឹងរោដល់ខាងគាត់ឬអ្នកតោះគាត់ធ្វើអីលក់អញ្ចឹងទៅបើសិនជានៅខាងបងស៊ីនហ្នឹងមានរបស់ហ្នឹងគឺគេហាមឲ្យធ្វើលក់ទេបាយតាក់ទងនឹងករណីនេះវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតាក់ទងសុំការឆ្លើយតបពីប្រធានពន្ធនាគារពេស៊ីលោកឈឹមធីតាបាននៅឡើយទេរីឯនៅក្នុងពន្ធនាគារព្រៃសរផ្នែកបរោះហៅថាម៉ូ2វិញមានសមាជិកក្រុមយុវជនខ្មែរថៅរៈលោកហ៊ុនវណ្ណៈដែលធ្លាប់ជាប់ពន្ធនាគារ15ខែដោយសារការតវ៉ាអហិង្សាដែរនោះឲ្យដឹងថារយៈពេល3ខែចុងក្រោយនេះពន្ធនាគារព្រៃសរម៉ូ2ហាក់ដូចជាមានការកែប្រែទៅរកភាពល្អប្រសើរច្រើនបន្ទាប់ពីសកម្មជនដែលជាប់ឃុំនាំគ្នាតវ៉ាជាបន្តបន្ទាប់លោកបញ្ជាក់ថារបបអាហារអាចទទួលយកបានចំណែកការលក់ដូរអីវ៉ាន់វិញនៅតែមានតម្លៃខ្ពស់ជាងខាងក្រៅប៉ុន្តែមិនថ្លៃខ្លាំងហួសហេតុនោះទេទោះយ៉ាងណាលោកចង់ឃើញពន្ធនាគារព្រៃសរកែលម្អបន្ថែមទៀតដូចជាការពង្រឹងការផ្តល់សេវាសុខាភិបាលឲ្យបានត្រឹមត្រូវស្មើភាពនឹងគ្មានការរើអើងពង្រឹងការផ្ដល់ជំនាញវិជ្ជាជីវៈដល់ជនជាប់ឃុំព្រមទាំងលុបបំបាត់អំពើពុករលួយគ្រប់ប្រភេទពីមន្ត្រីពន្ធនាគារពន្ធនាគារខ្លួនឯងនេះគឺជាកន្លែងដែលដល់គំរូអាក្រក់ទៅដល់អ្នកទោសទៅវិញមានន័យថាអ្នកទោសគាត់ទុកមន្ត្រីជាមនុស្សដែលចេះដឹងច្បាប់ណាប៉ុន្តែពេលដែលគាត់ជាប់ទោសគាត់ឃើញមន្ត្រីពុករលួយឃើញមន្ត្រីនឹងធ្វើខុសច្បាប់ដូចទៅនឹងអ្នកទោសទូទៅដែរតែអញ្ចឹងទង្វើរបស់មន្ត្រីហ្នឹងវាជាគំរូអាក្រក់ទៅដល់អ្នកទោសផ្សេងទៀតអញ្ចឹងមនុស្សដែលប្រព្រឹត្តខុសហើយគេបញ្ជូនទៅពន្ធនាគារហ្នឹងមិនបានឲ្យគាត់មានចំណេះដឹងឲ្យគាត់រៀនសូត្រជំនាញអីទេប៉ុន្តែបែរទៅជារៀនសូត្រពីគំរូអាក្រក់គំរូដែលចលត់យកលុយឲ្យគំរូដែលពុករលួយដែលមន្ត្រីគណនេយ្យនឹងបង្ហាញទៅដល់គាត់ក្រៅពីនេះអតីតអ្នកជាប់ឃុំទាំងនេះបានទម្លាយអំពីភាពមិនប្រក្រតីជាច្រើនទៀតនៅក្នុងពន្ធនាគារព្រៃសរនិងពន្ធនាគារពេស៊ីដូចជាលបែងស៊ីសងវាយទាត់ធាក់មានអំពើពុករលួយការឃុំអ្នកទោសលើកំណត់ការផ្ដល់សេវាសុខាភិបាលមិនត្រឹមត្រូវនិងគ្មានការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដល់អ្នកទោសជាដើមពួកគាត់ស្នើសុំឲ្យរដ្ឋាភិបាលជួយកែលម្អស្ថានភាពនៅក្នុងពន្ធនាគារឲ្យបានប្រសើរជាងមុនមាត្រា2នៅក្នុងច្បាប់ស្តីពីពន្ធនាគារឆ្នាំ2012ចែងថាច្បាប់នេះមានគោលដៅអប់រំកែប្រែនិងស្ដារនីតិសម្បទាដើម្បីធ្វើសមាហរណកម្មជនជាប់ឃុំទៅក្នុងសង្គមវិញនិងទប់ស្កាត់បទល្មើសសាជាថ្មី
អ្នកនាំពាក្យអគ្គនាយកដ្ឋានពូនទនីគារលោកដុតសាវណ្ណាឆ្លើយតបថាការលក់ដូរអីវ៉ាន់នៅក្នុងពូនទនីគារមិនថ្លៃហួសហេតុពេកនោះទេហើយថាវាជាទីផ្សារដែលអ្នកលក់និងអ្នកទិញបានព្រមព្រៀងគ្នាគេអត់មានបខំឲ្យគាត់ទិញណាគេអត់មានបខំឲ្យគាត់ទិញទេបើគាត់ចង់ហូបគាត់គិតថាណាអត់បានឲ្យហូបមិនរបស់គេចែកឲ្យហូបរាល់ថ្ងៃមិនវិញគេឲ្យគាត់ទីទទួលអឺបាទបើតម្រូវការគាត់ខ្ពស់ពេកហើយរបបគេទូទៅវាអញ្ចឹងឥឡូវធ្វើម៉េចយើងមិនមែនពង្រើកតាឥឡូវខ្ញុំសូមបញ្ជាក់រឿងរបបរូបធម្មរបបអាហារហ្នឹងក៏យើងកំពុងតាក់តែងឲ្យមានស្តង់ដារដែរណាកាលពីថ្ងៃទី16ខែវិច្ឆិកាលោកនុតសាវណ្ណាក៏បានចេញសេចក្តីថ្លែងការណ៍ច្រានចោលចំពោះការចោទប្រកាន់របស់សកម្មជនសង្គមទាំងនេះថាធ្វើឡើងដោយចេតនាមិនស្មោះត្រង់និងឆ្លៀតឱកាសកេងចំណេញនយោបាយលោកបញ្ជាក់ថាពន្ធនាគារជាកន្លែងឃុំឃាំងមនុស្សជាកន្លែងអប់រំកែប្រែអ្នកទោសឲ្យក្លាយជាពលរដ្ឋល្អតែមិនមែនជាកន្លែងរស់នៅសុខស្រួលមានអាហារឆ្ងាញ់ឆ្ងាញ់មានសេវាសុខាភិបាលដូចនៅក្នុងសហគមន៍នោះទេលោកថែមទាំងប្រមានអតីតអ្នកជាប់ឃុំដែលរីគុណភាពមិនប្រក្រតីនៅក្នុងពន្ធនាគារនេះថាប្រយ័ត្នប្រឈមនឹងវិធានការច្បាប់ដែលឈានដល់ការនាំខ្លួនមកឃុំនៅក្នុងពន្ធនាគារវិញជាយថាហេតុប៉ុន្តែអតីតអ្នកជាប់ឃុំឆ្លើយតបថាអញ្ញាធពុន្ទនីគាគួរតែទទួលស្គាល់ការពិតនិងខិតខំកែលម្អចំណុចខ្វះខាតឲ្យប្រសើរឡើងជាជាងគ្រាន់តែនិយាយការពារនិងលៀបពណ៌អ្នកជាប់ឃុំជាសកម្មជនសង្គមពុន្ទនីគានៅទូទាំងប្រទេសគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងមហាផ្ទៃដែលមានលោកសខេងជារដ្ឋមន្ត្រីចាប់តាំងពីឆ្នាំ1993មករយៈពេលជិត30ឆ្នាំមកនេះពុន្ទនីគានៅតែត្រូវបានក្រុមអង្គការជាតិនិងអន្តរជាតិរិះគន់ថាគ្មានស្តង់ដារត្រឹមត្រូវបណ្ដាលឲ្យជនជាប់ឃុំរងទុក្ខវេទនានិងរំលោភសិទ្ធិពួកគេធ្ងន់ធ្ងរដោយសារកង្វះការយកចិត្តទុកដាក់របស់លោកសខេងនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតទទួលស្គាល់ថារបបអាហារនៅក្នុងពន្ធនាគារពិតជានៅមានកម្រិតដូច្នេះអ្នកជាប់ឃុំដែលមានលទ្ធភាពតែងតែចំណាយលុយច្រើនទិញម្ហូបអាហារនៅខាងក្នុងពន្ធនាគារលោកបន្តថាបញ្ហាទំនិញនៅក្នុងពន្ធនាគារថ្លៃនិងបញ្ហារបបអាហារនេះត្រូវបានជន់ជាប់ឃុំរិះគន់ជាយូរមកហើយដូច្នេះលោកយល់ថាពន្ធនាគារគួរតែពិនិត្យនិងដោះស្រាយបញ្ហានេះដើម្បីជួយសម្រួលដល់ជន់ជាប់ឃុំអ្នកជាប់ឃុំយើងឃើញថាគាត់អស់សិទ្ធិតែតឡាការដែលត្រូវបានដកហូតទេជាពិសេសគឺសិទ្ធិដើរហើហើយនិងសិទ្ធិមួយចំនួនទៀតដែលតឡាការដកហូតក្រៅពីនឹងគឺគាត់មានសិទ្ធិដូចពលរដ្ឋដទៃទៀតទទួលបានអាហារគ្រប់គ្រាន់ទទួលបានសេវាសុខភាពទទួលបានការហាត់ប្រាណដើម្បីកាយសម្បទាផ្សេងៗទៀតគឺសិទ្ធិដូចពលរដ្ឋដទៃបាទអញ្ចឹងកាន់តែថាយើងលក់តម្លៃខ្ពស់តែវាប៉ះពាល់ទៅដល់ការទិញរបស់គាត់អានឹងក៏ជាការរំលោភសិទ្ធិរបស់គាត់មួយដែរអតីតអ្នកជាប់ឃុំជាសកម្មជនដែលទើបចេញពីពន្ធនាគារទាំងនោះអះអាងថានឹងតស៊ូមតិដោយសន្តិវិធីទាមទាររដ្ឋាភិបាលជួយពិនិត្យកែប្រែអំពីបញ្ហាដែលក្រុមអ្នកទោសកំពុងប្រឈមនៅក្នុងពន្ធនាគារនោះដោយមិនរាថយឡើយពួកគាត់យល់ថាប្រសិនបើរដ្ឋាភិបាលមិនជួយកែប្រែស្ថានភាពនៅក្នុងពន្ធនាគារទេនឹងបង្កឲ្យមានអំពើអយុត្តិធម៌និងការឈឺចាប់ខ្លោចផ្សាដល់មនុស្សកំពុងជាប់ឃុំរាប់ម៉ឺននាក់នឹងក្រុមគ្រួសាររបស់ពួកគេផងដែរខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបលរនាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងការគាំទ្ររបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកអ្នកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតអ្នកខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកលានាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកលានាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបលូននាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់
អ្នកសិទ្ធិមនុស្សជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធផ្តល់ព័ត៌មានឲ្យបានជាក់លាក់ដែលអាចឲ្យសាធារណជនទុកចិត្តបានករណីស្វែងរកឃាតករសម្លាប់សកម្មជនបកប្រឆាំងលោកស៊ិនខុនអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណីមានប្រសាសន៍ថារូបលោកក៏មិនខុសពីសាធារណជនទូទៅដែរគឺមិនទាន់ទុកចិត្តនៅឡើយថាជនសង្ស័យម្នាក់ដែលអាជ្ញាធរចាប់ខ្លួននោះគឺជាជនដៃដល់ពិតប្រាកដដែលធ្វើឃាតលោកស៊ិនខុនលោកថាឆ្លងកាត់បទពិសោធន៍នេះពេលកន្លងទៅមានករណីខ្លះអាជ្ញាធរបានចាប់ឃាតករคล้ายๆឬក៏សពនិមិត្តមកបន្លំរីឯឃាតករពិតបន្តរួចខ្លួននៅក្រៅច្បាប់ដូចជាករណីលោកប៊ុនសំណាងលោកសុកសំអឿនដែលត្រូវអាជ្ញាធរចាប់ឲ្យទទួលទោសជាឃាតករបាញ់សម្លាប់មេសហជីពល្បីឈ្មោះលោកជាវិជាកាលពីឆ្នាំ2004ក៏ប៉ុន្តែក្រោយមកការពិតត្រូវបានលាតត្រដាងថាពួកគេជាឃាតករសពនិមិត្តអ្នកច្បាប់នឹងជាអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយថាអាជ្ញាធរនៅតែខ្វះការទទួលខុសត្រូវរឿងជន់គ្នាស្លាប់នៅស្ពានកោះពេជ្រកាលពី11ឆ្នាំមុនកញ្ញាសេងធីរីបានសរសេរសារបង្ហោះនៅលើ Facebook កាលពីថ្ងៃទី22ខែវិច្ឆិកាដែលត្រូវនឹងខួប11ឆ្នាំនៃការជន់គ្នាស្លាប់នៅលើស្ពានកោះពេជ្រដោយភ្ជាប់ជាមួយនឹងរូបថតមួយសន្លឹកដែលបង្ហាញស្បែកជើងរាប់រយគូរបស់ជនរងគ្រោះផងថាថ្ងៃនោះគម្រប់11ឆ្នាំគត់នៃព្រឹត្តិការណ៍ជន់គ្នាស្លាប់រាប់រយនាក់នៅលើស្ពានកោះពេជ្រក៏ប៉ុន្តែគ្មាននរណាម្នាក់ចោះចេញពីដំណែងឬក៏ទទួលខុសត្រូវចំពោះការស្លាប់មនុស្សដ៏ច្រើនសន្ធឹកនេះឡើយអ្នកវិភាគនយោបាយនិងមន្ត្រីជាន់ខ្ពស់បកប្រឆាំងរិះគន់ថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកំពុងងាកទៅរកចិនកាន់តែខ្លាំងដើម្បីការពារអំណាចផ្ដាច់ការតាមរយៈការប្រើប្រាស់វេទិកាអាស៊ានការរិះគន់នេះធ្វើឡើងក្រោយពីដែលលោកហ៊ុនសែនបានលើកសរសើរចិនគ្រប់បែបយ៉ាងនៅក្នុងកិច្ចប្រជុំកំពូលពិសេសអាស៊ានចិនកាលពីថ្ងៃទី22ខែវិច្ឆិកាមេធាវីការពារក្តីឲ្យមេឃុំគណៈបកប្រឆាំងបញ្ជាក់ថាលោកស្រីឡាញ់ថាវរីដែលអាជ្ញាធរថៃបានចាប់បញ្ជូនតាមការស្នើសុំរបស់រដ្ឋាភិបាលលោកហ៊ុនសែននោះបច្ចុប្បន្នត្រូវបានតុលាការសម្រេចឃុំខ្លួនបដិសអាសន្ននៅពន្ធនាគារព្រៃសរមក2ហើយកាលពីរសៀលថ្ងៃទី21ខែវិច្ឆិកាមន្ត្រីសង្គមស៊ីវិលសោកស្ដាយនឹងថ្កោលទោសចំពោះទង្វើរបស់រដ្ឋាភិបាលថៃនិងកម្ពុជាដែលកំពុងទ្រាំលោមសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមិនអាចទទួលយកបានឡើយកសិករតាមបណ្ដាខេត្តមួយចំនួនរអ៊ូរទាំអំពីដំឡៃស្រូវបន្តចុះថោកនៅឆ្នាំនេះធ្វើឲ្យពួកគាត់កាន់តែលំបាកផ្នែកជីវភាពនិងវិបត្តិបំណុលបន្ទាប់ពីរងគ្រោះដោយសារទឹកជំនន់និងវិបត្តិដោយសារតែជំងឺ COVID-19 ពលរដ្ឋមួយចំនួនបានបង្ខំចិត្តលក់ស្រូវក្នុងដំឡៃថោកដើម្បីសងបំណុលធនាគារបលរនីកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងជាភាសាខ្មែររបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាវិទ្យុអេស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer-video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា